ខ្ញុំមានតែប៉ុណ្្នឹងទេអឺជំរាបសួរលោក អញ្ចឹងយើងទីទៀតគឺដូចគ្នាដើម្បីជោគជ័យគឺត្រូវចេះខ្ចីធនាគារអូខំ ទៅរៀនយឺតបើអ្នកទៅរៀនយឺតប្រសើរជាងមិនបានទៅ តែបើទៅហើយផ្លូវវាស្ទះមានន័យថាអ្នកដូចអត់បានទៅរៀនចឹងកុំគិតច្រើនអីគិតច្រើនទៅគ្មានបានអីមកវិញផង បានត្រឹមកាត់ទុកអត់ប្រយោជន៍ឈប់គិតទៅអត់ប្រយោជន៍ផង ជំរាបសួរបងប្អូនអរគ្នាខ្ញុំបាទសក្តាឥឡូវវិលមកជួបនឹងវីដេអូថ្មីរបស់ខ្ញុំទៀតហើយហើយថ្ងៃនេះដែរគឺខ្ញុំចេញវីដេអូថ្មីវិញទៀតហើយថ្ងៃនេះដែរគឺខ្ញុំមកចេញថតសកម្មភាពរបស់ខ្ញុំនៅសាលាអញ្ចឹងណាហើយអ្នកគ្នាកុំភ្លេចតាមដានរហូតដល់ចប់ផងហើយសកម្មភាពនេះគឺខ្ញុំថតខ្លីៗទេហើយអ្នកដែលធ្លាប់តាមដានខ្ញុំវីដេអូតាមវីដេអូមកគឺថាខ្ញុំមកដេគុណគឺអឺហិងសិតស្នាមគ្នាដែរអញ្ចឹងណាហើយអញ្ចឹងដេគុណនេះគឺគាត់ចង់មក review ម៉ៅរបស់ដេគុណ នេះគឺជាម៉ៅដែលយើងប្រើនេះប្រែរបស់វាគឺគ្រប់យើងអាចមើលបាននេះគឺជាប្រែរបស់វាម៉ៅប្រែរបស់វាម៉ៅនេះចំពោះ quality របស់វានៅល្អតែបើសិនជាយើងយកស្អីមកជួតដោយសារអាប្រើនេះវាបានសម្អាតវាទេដោយសារយើងប្រើនៅកន្លែងទៅវាធ្វើឲ្យមានស្នាមអីប៉ុន្តែម៉ៅនេះវា support ជាមួយនឹងការលេងហ្គេមឲ្យបានយ៉ាងម៉េចឆ្ងាញ់ចំពោះការលេងហ្គេមអី បើសិនជាចំពោះយើងតទៅនឹងការកាត់វីដេអូការធ្វើ poster អីវាអត់មាន relay ទេវាធ្វើឲ្យស្មៅរបស់យើងកាន់តែ smooth ចំពោះអត្ថប្រយោជន៍នៃការប្រើម៉ៅនេះរយៈពេលប្រហែលជាកន្លះខែមកនេះមកទទួលបានផលប្រយោជន៍ទៅមានការពេញចិត្តជាមួយនឹងម៉ៅនឹងជាខ្លាំងហើយទៅអ្វីដែលកាន់ពិសេសនោះគឺជាការពេលអាត្មាកាត់វីដេអូវាអាចប្រើ function បាន Bluetooth ផង USB ក៏បានហើយទៅចំពោះអាចយើងអាចដល់ខ្សែក៏បានធ្វើឲ្យចិត្តជាប់ស្រឡាញ់ម៉ៅនឹងខ្លាំង មកលោកគ្រូមកមក ហើយលើគឺថាវីដេអូយើងក៏ឈានដល់ទីបញ្ចប់ហើយក៏សូមអរគុណអ្នកគ្នាដែលបានតាមដានវីដេអូនេះរហូតដល់ចប់ អូ